ជាមស្រីស្របែកហើយទីបំផុតចាប់បានជនសងសាយ3នាក់ពាក់ព័ន្ធករណីកាប់ប្លន់រថយន្តនៅក្រុងព្រះសីហនុហើយកម្លាំងការិយាល័យព្រំប្រទ័នកម្រិតធ្ងន់នៃនាយកដ្ឋាននគរបាលព្រំប្រទ័នក្រសួងមហាផ្ទៃដឹកនាំសហការជាមួយកម្លាំងสนงការដ្ឋាននគរបាលខេត្តព្រះសីហនុสนงការដ្ឋាននគរបាលរាជធានីភ្នំពេញ បានបើកប្រតិបត្តិការរួមគ្នាបង្ក្រាបករណីលួចមានស្ថានតម្ងន់ទូកកັບប្លន់រថយន្តមិនបានសម្រេចកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2022វេលាម៉ោង10:00នឹង20:00នាទីព្រឹកនៅចំណុចផ្លូវអូពី ភូមិ4សង្កាត់4ក្រុងព្រះសីហនុលោកឧក្ដម្បសនីតោជាវិបុលអនុប្រធាននាយកដ្ឋាននគរបាលប្រមត្តនបានដឹកនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2022នេះថាប្រតិបត្តិការនេះធ្វើឡើងដោយអនុវត្តតាមប័ណ្ណបញ្ជាពីលោកឧក្ដម្បសនីសន្តិបណ្ឌិតណេតសវឿនអគ្គស្នងការនគរបាលជាតិលោកឧក្ដម្បសនីឯកអិនបូរ៉ាអគ្គស្នងការរងនិងលោកឧក្ដម្បសនីឯងងេងជូប្រធាននាយកដ្ឋាននគរបាលប្រមត្តនអូដាំសនីតោជួនរិន ស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបើតាមលោកអូដមសណៃតូចាវិបុលក្រោយទៅទូបានបាត់បញ្ជីផ្ដាល់លោកបានដឹកនាំកម្លាំងការិយាល័យព្រំត្តនគម្រិតធុនសហការជាមួយនឹងកម្លាំងស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុស្នងការដ្ឋាននគរបាលរដ្ឋាភិភិញធ្វើការបង្ក្រាបខុតខ្លួនបានជនសងសៃ3នាក់នាយប់ថ្ងៃទី4ខែកក្កដាឆ្នាំ2022នៅចំណុចផ្ទះសំណាក់គ្មានស្លាកយោសកាត់បឹងរៀងខណ្ឌដូនពេញរដ្ឋាភិភិញ នៅចំណុចមុខផ្ទះអ៊ីនធឺណិតសង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញរាជធានីភ្នំពេញដែលពួកគេធ្លាប់ធ្វើសកម្មភាពកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2022កន្លងទៅជនសងសាយទាំង3នាក់ដែលត្រូវបានកំពុងជំនាញរួមដៃគ្នាបង្ក្រាបរุมៀនទី1ឈ្មោះសួនសារ៉ាត់ភេទប្រុសអាយុ43ឆ្នាំទី2ឈ្មោះស្រួយស្រស់ភេទប្រុសអាយុ41ឆ្នាំទី3ឈ្មោះយ៉ែមលីហួរភេទប្រុសអាយុ31ឆ្នាំខណៈដែលជនសងសាយទាំង3នាក់ធ្លាប់ជົບពន្ធនីយ៍គេផងដែរ បច្ចុប្បន្ននាយកដ្ឋានนครบาลព្រំពទ័នបានប្រកាសជូនសាង្កសាយទាំងបីអ្នកឲ្យស្នងការរដ្ឋាណការนครบาลខេត្តព្រះសីហនុដើម្បីຈັດការបន្តតាមនីតិវិធីច្បាប់។